ចំកណ្ដាលមុខសម្ណីរបស់ជាច័ន្ទតុលាមួយនេះចាក់ដោតខ្លាំងណាស់រហូតម្នាក់ម្នាក់លើកឡើងចំចំថាក្រោយពីបានជួបស្នេហាមិនសមប្រកបនោះគេសង្កេតឃើញថាលោកជាច័ន្ទតុលាបានចាប់ផ្ដើមជីវិតថ្មីរបស់ខ្លួនយ៉ាងល្អប្រសើរហើយបានរៀនចរើនពីបົດពិសោធន៍បរាជ័យកន្លងមកធ្វើឲ្យលោកខ្ល ਾਇ តទៅជាមនុស្សរឹងមាំថែមមួយកម្រិតទៀត ជាស្ដែងនៅព្រឹកថ្ងៃទី9ខែកុម្ភៈឆ្នាំ2022នេះលោកជាច័ន្ទទោឡាបានសរសេរសារយ៉ាងវែងអនឡាញដោយរៀបរាប់ថាសូមអ្នករដ្ឋអាននឹងគាំទ្រចំណាយពេលអានពីបទពិសោធន៍របស់ខ្ញុំកន្លងមកមនុស្សម្នាក់ម្នាក់គឺមិនល្អអត់ខកនោះទេប៉ុន្តែទង្វើដែលយើងធ្វើគ្រប់យ៉ាងគឺ꽌បៃដើរឲ្យសមស្របទៅនឹងមនសិការរបស់ខ្លួននឹងមិនប៉ះពាល់ដល់អ្នកដទៃ ចំពោះខ្ញុំក្នុងមួយរយៈពេលចុងក្រោយនេះខ្ញុំបានរៀនច្រើនជាពិសេសលើចំណុចគូការជាមនុស្សនិងពេលវេលាមួយមនុស្សម្នាក់ៗត្រូវតែមានគូការធ្វើជាមនុស្សដែលយើងអាចហៅថាគុណតម្លៃស្នូលហេតុអ្វីយើងត្រូវមានឧទាហរណ៍ប្រសិនបើយើងប្រកាន់ខ្ជាប់នៅគូការឬគុណតម្លៃជាមនុស្សមានគុណធម៌នោះមានន័យថាយើងមិនធ្វើរាល់ទង្វើថោកទាបណា ដែលប៉ះទង្គិចឬបំពេញលើគុណធម៌យើងនោះទេទោះបីស្ថិតក្នុងស្ថានការឬទឹកប្រាក់និងភាពលបលន់ពង្វក់ក៏ដោយព្រោះវាមិនមែនជាយើងពីរពេលវេលាពិតជាលឿនដូចនេះត្រូវថែរក្សាឲ្យតម្លៃនៅអ្វីដែលយើងមាននិងប្រើប្រាស់វាដោយសុភ័ក្រវិនិច្ឆ័យនិងការត្រិះរិះពិចារណាជារួមរាល់ទង្វើរបស់យើងត្រូវដើរតំទឹមនិងគោរពការជាមនុស្សរបស់យើងផងដែរ នោ Depois, Then, country, ះយើងប្រកាសថាត្រឹមត្រូវនឹងគប3នៅមេនិស្សការរបស់យើងដូច្នេះចូលកំណត់គោលការណ៍ជាមនុស្សរបស់អ្នកឲ្យបានច្បាស់នោះអ្នកនឹងមិនវង្វេងខ្លួនឯងនឹងមិនបារម្ភពីអ្នកណាគិតអ្វីឬនិយាយអ្វីមកលឺអ្នកព្រោះអ្នកច្បាស់ខ្លួនឯងថាជាមនុស្សបែបណាឬរវល់តែរកវិធីសាស្ត្របែបណាមកលៀងខ្លួនឯងឲ្យល្អ តាមរយៈសាដ៏ចាក់ដោតពះប៉ុននឹងបတ်ពិសោធន៍ផ្ទាល់ខ្លួនខាងលើនេះបានធ្វើឲ្យអ្នកគាំទ្រលោកជាច័ន្ទតុលាជាច្រើនចាប់អារម្មណ៍ខ្លាំងណាស់ហើយលើកឡើងស្រដៀងស្រដៀងគ្នាថាចំកណ្ដាលមកពីអ្នកនោះនិយាយបានល្អណាស់បងគេធ្វើអីធ្វើទៅចប់គ្នាហើយតែគេថប់គ្នាផុសគេក្លាហានគេចិញ្ចមកក្រោយចាប់រឿងគេក្លាហានគេញញឹមគេអត់បាក់ទឹកចិត្តឬខ្វល់ពីរឿងរើទាំងឡាយ កលាហាននេះបានហៅចុកចៃលើគេมันមានច្រើនទេដែលធ្វើបានអញ្ចឹងសរសើរគេទៅនេះបានគេហៅថាមនុស្សសេរីលំដាប់អឺរ៉ុប style ក៏អឺរ៉ុបដែរបើស្ងាត់ស្ងាត់ចេញមករៀបការมองនំមិនថាទេស្ងាត់ហើយចេញមកគឺថាថាបមានអត្តន័យល្អណាស់បងអូនប្រុសសំឡេងរបស់គាត់มันនិយាយចំពោះបកគលទេតែវាជាមនុស្សគ្រប់គ្នាគួរមានស្មារតីក្នុងការប្រព្រឹត្ត ធ្វើនៅទង្វើរបស់ខ្លួនកុំធ្វើហេតុអាក្រក់ទៅលើនរណាម្នាក់ព្រោះតែហេតុតែសេចក្តីសោកផ្ទាល់ខ្លួនរបស់យើងជូនបងប្អូនរស់នៅជាសោកទាំងបច្ចុប្បន្នទាំងអនាគតណាគូបញ្ជាក់ថាការពីចុងឆ្នាំ2021ករណីលោកជាច័ន្ទតុលាទុំលាយរឿងជនទី3ឆក់យកស្នេហារយៈពេល75ឆ្នាំរបស់ខ្លួនបានធ្វើឲ្យល្បីកក្រើកខ្លាំងណាស់ក្នុងបណ្ដាញសង្គមដោយជាច្រើនសុកតែសម្លាយក្នុងការអនាគត ចាំពោះបុរោះកំសត់ស្នែរုပ်នេះក្រោយមកគេក៏បានដឹងថាជនទី3ដែលលោកជាច័ន្ទតុលាបានទុំលេងនោះជាលោកគ្រូជុកជ័យបុណផាធ្វើឲ្យរឿងរ៉ាវពេលនោះកាន់តែជំរងចម្រាស់កាន់តែខ្លាំងឡើងទោះយ៉ាងណាក្រោយមករឿងនេះក៏បានដោះស្រាយបញ្ចប់គ្នារវាងលោកជាច័ន្ទតុលានិងមជ្ឈដ្ឋានវិសិបបន្ទាប់ពីរឿងនេះបានដោះស្រាយបញ្ចប់នោះស្នេហារវាងលោកបុណផានិងមជ្ឈដ្ឋានវិសិបកាន់តែល្អប្រសើរ ហើយថ្មីថ្មីនេះលោកប៊ុនផាក់ទៅតែបង្ហាញរូបថតជាច្រើនសម្លឹកក្នុងនោះមានរូបថតថើបជាមួយនឹងគូស្នែរបស់ខ្លួនជាម្ចាស់ហាងវិស័បទៀតផងធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ជាខ្លាំងដោយលាយចម្ពោះសាររបស់លោកជាច័ន្ទតុលាបង្ហោះក្នុងនៃទូទៅมันបានបញ្ជាក់ថាសម្ដៅទៅលើបុគ្គលរូបណានោះឡើយតែត្រូវបានអ្នកគ្រប់គ្រងមួយចំនួនយល់ឃើញថា មានអត្តន័យចាក់ដោតចំពោះអតីតកុសណែរបស់លោកជាមួយនឹងសង្សាថ្មីរបស់គេនោះចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ